បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះបានមកចាប់កែបបាទសម្រាប់ត្រៀមចាប់ឲ្យម៉ួយស្អែកចំនួន5000 5000កូនបាទទៅខាងព្រះវិហារបាទយើងជ្រេរួចហើយបងប្អូនបាទគឺស្មើគ្នាហើយបាទធំតូចជាងគ្នាតិចតួចទេបងប្អូនបាទអានេះ3000កូនបាទក្នុងត្រង់នេះ3000កូននៅខាងនោះ1000អ2500កូនទៀតបាទអញ្ចឹងទាំងអស់5500កូនទាំងលើសបាទជាងជ្រេស្មើស្អាតហើយបងប្អូនបាទធំទូចជាងគ្នាតិចតួចទេបាទប៉ុណ្ណេះស្អាតហើយបាទស្អែកក៏យើងចាប់ជូនគាត់ហើយបាទបាទយើងជ្រេពីអាងនេះឯងស្ទើអាខាងនេះរៀងនៅស្ទើនេះ3 4ថ្ងៃទៀតបាទបានល្មមចាប់ទៀតហើយយើងនៅសល់ប្រហែលជា3000កូនទេបងប្អូនបាទដោយសារសមមិញចាប់1000ថ្ងៃនេះប្របែក5000ទៀតចាប់ស្អែក5000វា6000ហ្នឹងជាងនៅសល់ប្រហែលជា3 4000ទៀតទេបាទហើយខ្ញុំដាក់សាច់ខ្លួនឯងខ្លះផងបាទឥឡូវខ្ញុំដាក់សាច់ចំនួន2000ក្បាលហើយបងប្អូនបាទដាក់សាច់ខ្លួនឯង2000ក្បាលហើយមើលចេះឃើញច្រើនប៉ុន្តែរាប់បានតែ3000ទេណាបងប្អូនបាទតង់នេះ4 6តែយើងលើកទៅវាចូល3ម៉ែត្រជាង4ម៉ែត្របាទ35អ45តង់នេះចឹងវាចូល3ម៉ែត្រជាងគុណនឹង4ម៉ែត្រជាងហើយតែមើលទៅរៀងចៀត3000បាទតែនៅតូចៗចេះប៉ុណ្ណេះអត់អីទេបាទបើសិនជាធំតិចទៀតអាហ្នឹងរៀងចៀតជាងនឹងទៀតហើយតែនេះយើងមិនប៉នទេអាងប្រកាត់ទេប៉ុន្តែយើងអត់តាមបានប្រកាត់យើងចង់បាយប្រប៉នបាទជូនចាប់ជូនម៉ួយបាទចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនបាទអត់មានអីវែងឆ្ងាយទេគ្រាន់តែបង្ហាញបងប្អូនពីការចាប់បែកកូនកែបបាទរបស់យើងបាទអរគុណច្រើនបងប្អូនបាទបើចង់បានកូនកែបឬក៏មានចងល់អីអាចតំណតំណងខសួរបានបាទអាចកំងបានបាទអរគុណច្រើនបងប្អូន